បាទគោរពជម្រាបសួរបងប្អូនផងដែរនៅថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងនឹងអីវ៉ាន់ណូទិញលក់រថយន្តសាលាលេខ5ហើយនឹង Facebook ដងណូនឹងថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងប្រភេទ Tacoma ណាបងប្អូនណាដែលមានតម្រូវការ Tacoma 4ម៉ាស៊ីនអាទៀតអា ABS នេះបងប្អូនណា ABS អាទៀតហ្នឹងហើយហើយមើលម្លុកម៉ាស៊ីនបងប្អូនណាហើយផ្លាកលេខវាគឺខ្ពស់កប់សេរីរីរីណាបងប្អូនណាហ្នឹងហើយហើយអាប្រភេទឡាននេះគឺឡានអត់ដុកអត់ប៉ោះអត់ក្លាប់អត់ឆ្ងល់ដល់ពណ៌ហ្នឹងហើយបងប្អូនពិនិត្យមើលម្លុកម៉ាស៊ីនវាហ្នឹងហើយម៉ាស៊ីនវាលេខកូដនៅណាណែកូនណាលេខកូដនៅហើយក្លៀករបស់វានឹង ABS អញ្ចឹងកូនទាយឺតយឺតមកហើយនេះប្រភេទធ្នឹមរបស់វានៅស្អាតអញ្ចឹងយឺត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 ឲ្យ smooth ចាយឺតអឺហ្នឹងយឺតយឺតហ្នឹងមកហើយនេះក្លៀករបស់វា លាកវានៅលេខកូដណានិងឃ្លៀវានៅស៊ីនអញ្ចឹងហើយដបូលរបស់វាក៏នៅស៊ីនដែរបងប្អូនណាអញ្ចឹងវ៉ាណូតែងតែ view ឡានឲ្យបងប្អូនគឺប្រភេទអាសាច់ដែកស្ងួតស្ងួតហើយ view អស់អស់អស់អាចអស់នោមតែម្ដងហើយប្រភេទនេះបានលេងកង់ហើយណាលេងកង់ហេណុកហើយហើយបងប្អូនមើលខាងក្នុងមើលកលៀតទ្វារវាហ្នឹងហើយកលៀតទ្វារវានេះកលៀតទ្វារវានៅកលៀតស៊ីនទាំងអស់នេះនៅមានលេខកូដរបស់វាហើយក្នុងវានៅថ្មីប្រហែលហ្នឹងបងប្អូនណាហ្នឹងអាប្រភេទនេះជាកេះលេខនៅក្រោមណាបងប្អូន03 ABS ប្រភេទនេះឡានជាប្រភេទកម្រឡានប្រភេទកម្រហើយពពុះឡាននេះហេតុអីបានខ្ញុំនិយាយកម្រហើយព្រោះមិនឆ្នាំខ្ពស់ហើយកម្រទេគឺប្រភេទនេះឡានខ្ញុំយល់កាលពីឆ្នាំ2000អាមក21 21 22ហ្នឹងឡានហ្នឹងគេបានទិញយកទៅស្រុកអ្នកជិតខាងអស់ហើយគឺទិញយកទៅវៀតណាមអីអស់ហើយអញ្ចឹងហើយឡានប្រភេទនេះនៅមួយគ្រឿងមួយគ្រឿងខ្ញុំទិញបាននៅឆ្ងាយនៅចិត្តជើងភ្នំនោះចិត្តជើងភ្នំកលែននោះអញ្ចឹងឡាននេះប្រភេទឡាននេះលេងប្រភេទតាម Raptor ហើយហើយកាងលើហើយសាច់ឆ្នាំយើងបានរៀបចំឲ្យស្អាតជាប្រភេទឡានអត់បុកអត់បាំងទេកៃក្រុមអីគឺនៅស៊ីនទាំងអស់កៃក្រុមអីគឺនៅស៊ីនអញ្ចឹងណាបងបងណានេះនៅអូរ៉ាស៊ីនវាទាំងអស់អត់មានតនអត់មានបាញ់អត់មានបៀកទេហ្នឹងហើយកៃសងខាងនេះក៏អញ្ចឹងដែរហ្នឹងហើយហើយអានេះបងបងមើលទៀតចឹងមើលមកជុំឲ្យបងបងមើលហ្នឹងហើយអញ្ចឹងឡាននេះដូចគ្នាណាបងបងណាខាងនេះក៏អញ្ចឹងដែរភ្លីរបស់វានេះមកនេះភ្លីរបស់វានេះក៏នេះភ្លីរបស់វាលេខកូដហ្នឹងហើយលេខកូដហើយនេះថានេះកែមទ្វាររបស់វាអីហ្នឹងក្នុងគឺថ្មីនៅគួសមអញ្ចឹងនេះនេះមើលក្នុងមើលក្នុងមើលក្រោយមើលអីដែរបងបងហ្នឹងហើយបាទអឺប្រភេទឡាននេះគឺប្រភេទឡានស្អាតអត់បុកអត់ប៉ះអត់ប្រឡាប់អត់ស្ងោដោពណ៌ហើយឯកសារគ្រប់ណាឯកសារតាមច្បាប់រដ្ឋបងប្អូនបាច់ភ័យហើយបញ្ញាផ្លាកលេខវាគឺផ្លាកលេខ BH BH ណាបងបងប្អូនណា BH បញ្ញារបស់វាបងប្អូនមើលបញ្ញាថាបញ្ញា MV បញ្ញាខ្ពស់នេះនេះនេះឲ្យបងមើលឲ្យបងប្អូនមើលនេះដាក់ឲ្យគៀកមកកូនបញ្ញា MV បញ្ញាខ្ពស់ហ្នឹងហើយហើយបងប្អូនចង់បានឡានមួយប្រភេទនេះបងប្អូនអាចតាក់ទងមកវ៉ាន់ណូទិញលក់រថយន្តសារាលេខ5ក៏បាន Facebook មួយទៀតគឺ No No ហ្នឹងហើយអញ្ចឹងហើយបងប្អូនអាចតាក់ទងមកតាម Facebook ក៏បានតាម chat តាម Telegram ផ្ទាល់តែម្ដងអរគុណច្រើនជម្រាបលា bye bye សុខភាពល្អ។